បាទសួស្តីលោកគ្រូអ្នកគ្រូថ្ងៃនេះខ្ញុំបានមកបង្ហាញពីរបៀបប្រើប្រាស់កម្មវិធីគ្រប់គ្រងពិន្ទុសិស្សអញ្ចឹងតើតើនឹងកម្មវិធីនេះពេលលោកគ្រូអ្នកគ្រូបើកទៅគឺឃើញបែបនេះហើយតើតើនឹងអឺប៊ូតុងមួយនេះគឺអត់ជាអីទេគឺជាប៊ូតុងសម្រាប់ចុចដូរពណ៌ទេករណីលោកគ្រូអ្នកគ្រូស្រឡាញ់ឆើតចុចទៅដូរពណ៌តោះអញ្ចឹងយើងចូលដំបូងគេលោកគ្រូអ្នកគ្រូត្រូវបញ្ចូលប្រវត្តិរូបបាទអញ្ចឹងចុចមកទីនេះចឹងករណីលោកគ្រូអ្នកគ្រូដែលថ្មីសាឡាងតែម្ដងឧទាហរណ៍ថ្មីសាឡាងគឺយើងបែបនេះអញ្ចឹងលោកគ្រូអ្នកគ្រូអាចលុបបានអត់ជាបញ្ហាទេឧទាហរណ៍ថាថ្មីសាឡាងកាលណាលោកគ្រូអ្នកគ្រូលុបទិន្នន័យរបស់ខ្ញុំនេះចេញបាទយើងចុច select ហើយចុច key delete មកគឺលុបអស់ហើយអញ្ចឹងកាលណាលុបអស់គឺតារាងអត់មានអីទេស្អាតទេណាហើយខាងក្រោមនេះយើងសម្រាប់យើងទាញទេឡើងលើចុះក្រោមអញ្ចឹងទាញបានណាចឹងលោកគ្រូអ្នកគ្រូអាចបញ្ចូលឈ្មោះមួយមួយមកយើងវាយតាមនឹងមកលេខរៀងអត់បញ្ហាទេលោកគ្រូអ្នកគ្រូគាត់តែវាយទៅគឺវាលោតហើយណាលោតឈ្មោះលោតអីហើយណាតោះណាចឹងតតងកូដនាមនាមនេះគឺខ្ញុំដាក់2 cell មានកូដនាមផ្សេងនាមផ្សេងចឹងឥឡូវខ្ញុំមានតារាងស្រេចហើយខ្ញុំ copy មកតែនៅលោកគ្រូអ្នកគ្រូអត់មានគឺលោកគ្រូអ្នកគ្រូត្រូវតែសរសេរចឹងយើងចុច Ctrl C មកដល់ពេលដែលយកទៅ paste ពេលលោកគ្រូអ្នកគ្រូយកទៅ paste គឺយើងអត់ប្រើ Ctrl V ទេយើងត្រូវចុច mouse ស្ដាំហើយយើងយកនេះ paste កន្លែង1 2 3នេះដើម្បីកុំឲ្យជាប់រូបមន្តនេះលោកគ្រូអ្នកគ្រូចុចបាច់មកលេខរៀងវារត់ automatic ឲ្យហើយសោះប្រហែលនេះវាលោតឲ្យដល់ប៉ុណ្ណឹងតើនេះនេះករណីលោកគ្រូអ្នកគ្រូមានអឺតារាងទិន្នន័យតាមលំដាប់របស់ខ្ញុំស្រេចហើយតើតើនឹងរបៀបបញ្ចូលថ្ងៃខែឆ្នាំកណាត់នេះលោកគ្រូអ្នកគ្រូត្រូវប្រយ័ត្នជាងគេកាលណាបញ្ចូលខុសគឺវាអត់រាប់ឲ្យទេណាគឺវានឹងអត់រាប់ឲ្យទេរាប់ចំនួនសិស្សនេះអត់រាប់ត្រូវទេតើណាអញ្ចឹងការបញ្ចូលត្រូវបញ្ចូលតាមលក្ខខណ្ឌដែលខ្ញុំដាក់ឲ្យនេះគឺយើងត្រូវបញ្ចូលខែ slash ថ្ងៃទីហើយ slash ឆ្នាំពេលលទ្ធផលរបស់វាវាលោតថ្ងៃទីឲ្យនេះលោតថ្ងៃទីខែឆ្នាំឲ្យតើណាណាអញ្ចឹងបញ្ចូលឲ្យបានត្រឹមត្រូវតាមតាមអ្វីដែលខ្ញុំដាក់ឲ្យហើយតតងភេទនេះគឺលោកគ្រូរើសទេមិនបាច់សរសេរណាបាទហើយតទៅនឹងកូដនាមនាមនេះករណីបើតារាងចាស់របស់លោកគ្រូអ្នកគ្រូមានឈ្មោះលោកគ្រូអ្នកគ្រូសរសេរជាប់គ្នាបែបនេះបាទសរសេរជាប់គ្នាអញ្ចឹងអត់បានសរសេរ2 cell អញ្ចឹងខ្ញុំប្រាប់ពីវាផ្ដាច់តោះឥឡូវយើងផ្ដាច់អញ្ចឹងករណីលោកគ្រូអ្នកគ្រូចង់ផ្ដាច់វាអញ្ចឹងយើងខ្ញុំផ្ដាច់ឲ្យមើលសិនណាផ្ដាច់ដើម្បីយកមកដាក់យើងចូលនេះមកអញ្ចឹងចូលពណ៌ថ្មីអញ្ចឹងពេលលោកគ្រូអ្នកគ្រូចុច Ctrl C ហើយយើងចុច Ctrl V Ctrl V ហើយចុច Ctrl H បាទចុចប៉ុណ្ណឹងហើយបើសិនជាយើងចង់ផ្ដាច់យកតែតកូលមុននេះយកទៅតកូលមុនលោកគ្រូអ្នកគ្រូត្រូវ space ដក clear ដក clear មួយមកហើយចុច shift លេខ8តដើម្បីចេញផ្កាយតទៀតចុច refresh all នេះចុចអានេះមកបាទហើយ OK អញ្ចឹងវាលោតតែតកូលមកទេតនេះនេះតកូលសុទ្ធហើយយើងលុបវាចោលសិនតទៀតលោកគ្រូអ្នកគ្រូ paste យកនាមខ្លួនអញ្ចឹងយើងចុច Ctrl V តិចមកហើយចុច Ctrl H ទៀតតទៀតយើងលុបអានេះចេញពេលលុបចុចលុបចេញហើយលោកគ្រូចុច shift លេខ8ទៀតហើយចុច space ដក clear មួយហើយចុច refresh all មកនេះអញ្ចឹងវានឹងផ្ដាច់នាមតកូលផ្សេងគ្នាឲ្យហើយអញ្ចឹងលោកគ្រូលោកគ្រូអាច select អានេះទៅយើងយកទៅ paste នៅហ្នឹង paste មិនចុចធម្មតាចុច control C មកហើយយើងចូលនៅកន្លែងដែលយើងចង់ paste បាទនេះយើងចង់ paste នៅទីនេះអញ្ចឹងយើងត្រូវមកស្ដាំលើវាហើយយកលេខ1 2 3តោះណាណាប៉ុន្តែករណីបើលោកគ្រូអ្នកគ្រូបានផ្ដាច់ចេញនៅកន្លែងនេះជួនកាលលោកគ្រូអ្នកគ្រូផ្ដាច់ចេញពី cell ហើយចង់ភ្ជាប់វាវិញអញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងឥឡូវខ្ញុំប្រាប់ពីវាភ្ជាប់វិញអញ្ចឹងចង់ភ្ជាប់នាមតកូលវិញយើងប្រើរូបមន្តមួយយើងស្មើចុចលើនាមតកូលមកហើយចុច shift លេខ7ចុច shift លេខ7ស្មើសញ្ញានឹងហើយបាទចុច shift បូកគ្មានកណ្ដុរចុចម្ដងមកហើយហើយចុច space ដក clear ចុច space ប្រហែលដងដក clear ប៉ុណ្ណឹងតទៀតចុច shift គ្មានកណ្ដុរទៀតចុច space មួយបាទតទៀតចុច shift លេខ7ដើម្បីយើងចេញសញ្ញានឹងពេលចេញប៉ុណ្ណឹងហើយលោកគ្រូគ្រូចុចលើនាមខ្លួនហើយ enter មកហើយនេះប៉ុណ្ណឹងចឹងវាភ្ជាប់វិញហើយយើងអូសមួយមកចឹងវាជាប់នាមតកូលឲ្យហើយហើយអញ្ចឹងលោកគ្រូអ្នកគ្រូអាច select វាហើយបាទយើងយកទៅ paste នៅកន្លែងមិញមកបាទកន្លែងមិញមកកន្លែង តើនេះប៉ុណ្ណឹងបាទអញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូអត់តន់កន្លែងណាអត់យល់កន្លែងណាអាចសួរបន្ថែមបានហើយតទៅតារាងខាងក្រោមនេះលោកគ្រូអ្នកគ្រូទាញវាបានទេអានេះណាទាញវាមកបាទបើសិនយើងច្រើនជាងនឹងឬក៏តិចជាងនឹងតម្កល់វាទៅទៅមុនយើង print លោកគ្រូគ្រូត្រូវមើលទីនេះតើលេខរៀងនេះលេខរៀងចុងក្រោយអត់ចុចលើវាមកឃើញលេខរៀងណាចុងក្រោយចុចលើវាមកចុងក្រោយមកចុចមកគឺมันវាត្រូវតាមនេះបាទនេះត្រូវឈ្មោះចុងក្រោយហើយមួយវិញទៀតកុំភ្លេចបញ្ចូលថ្ងៃខែផងថ្ងៃខែនេះអត់ត្រូវទេដោយសារខ្ញុំអត់បានបញ្ចូលណាលោកគ្រូលោកគ្រូបញ្ចូលផងចុចលើវាហើយបញ្ចូលថ្ងៃខែថ្មីមកបាទប៉ុណ្ណឹងយើងចាប់សពគ្រប់ហើយលោកគ្រូលោកគ្រូអាច print បាន print គ្រូយើងមើលទៅបាទបាទនេះតកតងនឹងអឺការបញ្ចូលប្រវត្តិរូបអញ្ចឹងឲ្យបញ្ចូលបានត្រឹមត្រូវហើយលោកគ្រូលោកគ្រូប្រកាសថាច្បាស់ត្រឹមត្រូវហើយលោកគ្រូលោកគ្រូចុច sort តែម្ដងទៅបានហើយតើនេះចុច sort ម្ដងឲ្យស្រេចចុចស្រេចតែមួយទៅគឺស្រេចហើយអញ្ចឹងគឺគ្រប់តារាងទាំងអស់គឺវានឹង sort តាមអាហ្នឹងទាំងអស់automatic បាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានទស្សនាហើយលោកគ្រូលោកគ្រូមានចម្ងល់អាចសួរបន្ថែមបានអញ្ចឹងខ្ញុំនឹងវីដេអូក្រោយយើងនឹងចូលតទៅនឹងឲ្យវាប្រើប្រាស់ត្រាងបន្ទុកម្ដងបាទហើយដល់ឡែកអញ្ជើញនេះគឺដូចតែមិញដែរទេលោកគ្រូលោកគ្រូសេរីវាទៅបាទហើយមុខរបរនេះលោតសូន្យដោយសារតែយើងអឺអត់តបញ្ចូលមុខរបរឲ្យពេលបញ្ចូលទៅវាលែងលោតហើយតែប៉ិតខ្ញុំដាក់ឲ្យលោតសូន្យក៏បានដែរអីទេតែគាត់ថាអឺដាក់អញ្ចឹងទៅវាវាច្រើនរូបមន្តច្រើនណាបាទអញ្ចឹងមានប៉ុណ្ណឹងអរគុណច្រើន